សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយោគទៅកាន់ឋានសួររដូវកាលទី9ភាគទី84តោះឥឡូវនេះយើងតសាច់រឿងរបស់យើងទៀតមកនៅពេលដែលក្រញាំដៃរបស់យ៉ាងហាវចិត្តនឹងឈានទៅដល់កោដៅហើយនោះសៀវយានស្រាប់តែបានក្រវាត់ដៃអាររបស់គាត់ហើយបានវាបកយ៉ាងត្រឹមត្រូវតទល់ជាមួយនឹងខចូលនៃក្រញាំដៃរបស់យ៉ាងហាវ ក្នុងឱកាសនេះផងដែរកម្លាំងខ្ចលដែលបបបកសយការពីមុនក៏បានប្រែទៅជាខ្លាំងទោះជាយ៉ាងណាក្តីមនុស្សម្នានឹងមិនអាចទាញយកអត្ថប្រយោជន៍ពីការបើកចំហបែបនេះដោយគ្មានសមត្ថភាពសង្កេតដល់ល្អឲ្យខ្ចោះបែបនេះនោះទេផាំងផាំងទឹកមុខរបស់យ៉ាងហោប្រែទៅជាតានតឹងរលពេលដែលពួកគេបានវាយគ្នាម្ដងម្ដង បន្តពីមានការប្រយុទ្ធគ្នាដ៏អស្ចារ្យលើកមកទឹកមុខរបស់យ៉ាងហាវក៏ប្រែទៅជាអក្រអោតទៅអ្ហ្វ័យត្បិតតែគាត់បានប្រើប្រាស់ចំណលងកម្លាំងធាតថ្នាក់ដីកម្រិតមួយជុំ២ប្រភេទក៏បានប៉ុន្តែគាត់មិនអាចធ្វើអ្វីចំពោះសៀវយិនបានឡើយចលនាដែលសៀវយិនបានប្រើប្រាស់នោះគឺធ្វើឲ្យគាត់មានអារម្មណ៍ថាបាក់មុខជាខ្លាំងទឹកមុខរបស់យ៉ាងហាវគឺងើបនឹងត្រជានៅពេលដែលគាត់បានស្រ័យឡើងថា យើងមិនជឿថាមនុស្សជាតិប្រពតដូចជាឯងនេះអាចប្រគល់ប្រជែងជាមួយនឹងមេបញ្ជាការដូចជាយើងនេះបានទេទាំងកំពឡាំងធៀបនឹងជំនាញដែលឯងមានឥឡូវនេះភ្លៀមនោះជំហានជើងរបស់គាត់ស្រាប់តែបានឈានថយមួយក្រវ៉េញក្នុងពេលជាមួយគ្នានោះដែរដៃរបស់គាត់ចាប់ផ្តើមបង្កត្រាជាច្រើនដែលសៀវយានធ្លុបបានស្គាល់យ៉ាងជិតស្និទ្ធពីមុនមកហាជំនាញត្រាស់ព្រះមែនទេ សៀវយានបានបង្រួមភ្នែករបស់គាត់នៅពេលដែលគាត់បានឃើញត្រាសនេះរាងកាយរបស់គាត់បានបញ្ចេញពន្លឺហើយបានលេចចេញយ៉ាងចម្លែកនៅចំពោះមុខយ៉ាងហាវគាត់បានផ្តាត់ម្រាមដៃរបស់គាត់ហើយកំពុងខ្ចូលបោកបោកដើម្បីបញ្ជូនចេញមកនោះបានតះទៅនឹងកដ៏ដៃរបស់យ៉ាងហាវដោយលើបឺតដូចជាភ្លីបន្តោកំឡាំងខ្ចូលនេះប្រហែលជាមិនខ្លាំងនោះទេប៉ុន្តែវាបានរំខានដល់ការបញ្ចប់ជំនាញត្រាព្រះដែលធ្វើឲ្យជាមនៅក្នុងខ្លួនរបស់យ៉ាងហាវបានយោបញួរ អ៊ុយអာមនុស្សចងរៃហើយរវីបានចែកគាត់ដឹងពីគុណវិបត្តិនៃជំនាញត្រាព្រះរបស់ខ្ញុំអញ្ចឹងទឹកមុខរបស់យ៉ាងហៅបានផ្លាស់ប្ដូរនៅពេលដែលសៀវយៀនបានបំបីត្រាដែរគាត់កំពុងអង្កើដោយចៃដនខណៈពេលដែលគាត់កំពុងតែកិតនោះកំឡុងខ្យល់ដែលមានកម្ដៅក្ដៅមួយបានបក់បក់មកហើយគាត់បានត្រឹមតែទទួលយកដោយបំខំប៉ាំងកំឡុងខ្យល់ក្ដៅបានសាយភាយពីបែងឆាក់ថ្ម ហើយគ្រប់គ្នាបានត្រឡាំងកាំងនៅពេលដែលបានឃើញយ៉ាងហៅដើថយក្រោយពី3ចំហ៊ានដោយសារតែកណ្ដាប់ដៃរបស់សៀវយៀនយ៉ាងហៅស្ថិតនៅក្នុងស្ថានភាពមួយដែលសៀវយៀនបានគៀបសង្កត់ទៅលើគាត់ទាំងស្រុងទឹកមុខងងឹតនិងត្រចៀករបស់លីងឈួនកាលពីដើមងដែលនៅជិតខាងលើបានប្រែខ្លះទៅជាអាក្រក់បន្តិចគាត់ចាប់ដើមមានអារម្មណ៍ថាមានស្រួលនៅក្នុងខ្លួនដោយមិនច្បាស់លឿ មេបញ្ជាការទី5ក៏បានបង្ហាញនៅទឹកមុខតានតឹងផងដែរហើយយ៉ាងហោនេះមិនស័កសមជាដៃគូរបស់គាត់នោះទេសៀវយានហាក់ដូចជាមនធម្មតានោះទេទោះបីតែនៅចំពោះមុខជំនាញរបស់យ៉ាងហោដែរធ្វើឲ្យគាត់មានអារម្មណ៍ថាតក់ស្លុតនៅក្នុងចិត្តរបស់គាត់ដោយមិនដឹងខ្លួនបុរសម្នាក់នេះមិនមែនជាមនុស្សស្លូតបូតនោះទេដោយអាចឆក់យកចិត្តរបស់អ្នកនាងទូចបាន អួយអាចចង្រៃយូមករបស់យ៉ាងហៅបានលាំងក្រហមបន្ទប់ទីត្រូវបានបង្ខំដោយបានដៃរបស់សៀវយៀនច្បាស់ណាគាត់មិនយល់ពីមូលហេតុដែលគាត់មិនអាយុឈ្នេះសៀវយៀនបានដោយកម្លាំងរបស់គាត់ស្ថិតនៅកម្រិតទី9កំពុនៅផ្កាយ5ជាងនេះតទៅទៀតគាត់ថែមទាំងបានប្រើប្រាស់នៅជំនាញកម្លាំងធាតដល់មេឥតពូជាច្រើនទៀតផង ហើយម្យ៉ាងវិញទៀតសៀវជៀនមិនទាន់បានប្រើប្រាស់ជំនាញកម្លាំងធាតណាមួយនៅឡើយទេរហូតមកដល់ពេលនេះតារារមជួយដៃភៀបសាហាវខោខៅបានលេចឡើងនៅលើមុខរបស់យ៉ាងហាវគាត់ក៏បានបង្ចែងជំនាញពស់នេះរហូតដល់ដែនកំណត់រូបភៀបនៃពស់ហើយនឹងនេះបានបង្ហាញខ្លួននៅលើឆាកថ្មខណៈពេលដែលតារានៅលើដៃរបស់គាត់ត្រូវបានបង្កាត់ឡើងយ៉ាងឆាប់រហ័ស កំពុងធៀតដល់ធំធេងនឹងខ្លាំងខ្លាបាប្រមូលក្រុមគ្នាយ៉ាងលឿនសៀវយៀនបានឈោទៅនៅលើឆាកប្រកួតហើយដាក់ដៃនៅពីក្រោយខ្នងរបស់គាត់ភ្នែករបស់គាត់ស្ងប់ស្ងាត់នៅពេលដែលគាត់បានសំឡឹងទៅមើលរូបភាពរ eal ព្រាលដែលកំពុងតែសំដៅមករោគាត់យ៉ាងលឿនមួយនាក់គាត់បានបែបភ្នែកយឺតជឿនភាពសាហាវខូខៅនៅលើមុខរបស់យ៉ាងហាវកាន់តែខ្លាំងឡើងខ្លាំងឡើង នៅពេលដែលគាត់បានឃើញអ្វីដែលសៀវយិនកំពុងតែធ្វើការបង្កត្រាបានជោគជ័យត្រាដៃរបស់គាត់ស្រាប់តែបានឈប់ហើយទឹកមុខដ៏ត្រជៀកបានលេចឡើងនៅក្នុងភ្នែករបស់គាត់ទោះជាយ៉ាងណាក្តីភាពត្រជៀកបានគ្របដណ្ដប់លើចិត្តរបស់គាត់នៅពេលដែលត្រានៅក្នុងដៃរបស់គាត់ចិត្តនឹងចាប់ផ្តើមចំពោះសម្ដៅទៅរកសៀវយិនផាំង ຂະໜາពេដែរພຽບត្រចຽບບານເລິດឡើងនៅເລີມໂມສຂອງគាត់ឆ້າຖມដែរនៅក្រ ோம் ຈ ེས་ ຂອງគាត់ສ랍តែព្រះបੈຈ െയി ງປີຄະນີ້ສໍສໍຫມະມາດອກກ້າວກຸກມຸຍກໍບານພ້ອມຈ െയി ງປີក្រ ோம் ຈ ེས་ ຂອງគាត់ຫາຍກໍບານបាញ់ຈ െയി ງໂມໂດຍຈະນຽກພືງວີບານບຸກຕໍ່ນຶງຈ ེས་ ຂອງຢ່າງຫາວຢ່າງຄາງກາວີປະຫາໄດ້ບານបាញ់ຈ െയി ງໂມປີທາງក្រ ோம் ໃດຄືບານເລີ້ສປີການຮົມເປັງຕົກຂອງນຽກລົດຄະນີ້ក្នុងນຽມຢ່າງຫາວໄດ້ຈະນຽກប្រຊ ជាមស្រោក៏បានហៀចេងពីមុនរបស់គាត់ហើយរៀងការរបស់គាត់ក៏ត្រូវបានសអសោះភ្លើងនោះដុតកំព្លោយរហូតដល់ហោះថយក្រោយទីបានផតគាត់បានបុកទៅនឹងសអសោះអថ្មដដធំមួយនៅាកាហើយសអសោះថ្មនោះគឺត្រូវបានបំផ្ទុះភ្លាមៗកន្លែងទាំងមូលស្ងប់ស្ងាត់ទាំងស្រុងខណៈពេលដែលគ្រប់គ្នាបានមើលការប្រយុទ្ធនេះបញ្ចប់ភ្លាមៗ ភ្នែកស្រឡាងកាំងជាច្រើនសំឡឹងទៅមើលប ොර ោះវៃខ្មែងដែលមានរੂករាងសោមស្គៀងកំពុងតែឈោដាក់ដាច់នៅពីក្រោយខ្នងរបស់គាត់ហើយរាងកាយរបស់គាត់មិនបានផ្លាស់ប្ដូរសုံបីតែបន្តែកមួយសន្ទុះក្រោយមកសំលេងទះដៃដូចជាផ្គរលាន់បានបន្លឺឡើងពីពេញកន្លែងទាំងមូលនេះទឹកមុខរបស់សៀវជៀននៅតែស្ងប់ស្ងាត់គាត់បានសំឡឹងទៅមើលយ៉ាងហោចដែលត្រូវបានឆេះខ្លោចមុនពេលដែលគាត់បានលឹកដៃទៅរកគាត់ God បានយកញោមហើយនិយាយថាអកុសលខ្លាំងណាស់ដែលបានបំធូដៃឲ្យខ្ញុំមេបញ្ជាការទី3ហ៊ឺ य ឯងយ៉ាងហោដែរទើបតាស់ធ្លាក់ចុះមកលើដីនោះស្រាប់តែឈាមស្រស់បានហៀរចេញពីវររបស់ God ដោយអចេតនា God មិនដែររំពឹងទុកថានឹងប្រជ័យយ៉ាងវេទនានៅក្របស្នាដៃរបស់សៀវយានជាមួយនឹងកម្លាំងរបស់ God ស្ថិតនៅកម្រិតទី9កំពុនៅប្រកាយ5នោះទេហា គាត់គឺពិតជាចាញ់មែនលេងឈួននិងមេបញ្ជាការទី5ក៏បានបង្ហាញនៅទឹកមុខស្រឡាំងកាំងនៅពេលដែលពួកគេសម្លឹងទៅមើលយ៉ាងហោដែរកំពុងតែតស៊ូក្រោកឈរឡើងចេញពីបំណែកថ្មមួយចំនួនពួកគេបានមើលមុខគ្នាទៅវិញទៅមកហើយបានមើលឃើញភាពភ័យរន្ធត់ដែលមិនអាចលាក់បាំងបានចេញពីក្នុងភ្នែកគ្នាទៅវិញទៅមកអើយមនុស្សដែលទីឆាននេះមិនក៏ខ្លាំងម្ល៉េះលេងឈួនបានក្តាប់កណ្ដាប់ដៃរបស់គាត់យ៉ាងតឹង ចិត្តរបស់គាត់គឺពោពេញទៅដោយកាមមិនជឿទោះបីជាគាត់ដឹងថាសៀវយៀនមានព្រៀបជាងគាត់រួចទៅហើយក៏ដោយប៉ុន្តែគាត់ព្រិទ្ធចិត្តស្មាមិនដល់សោះថាសៀវយៀនអាយុឈ្នេះយ៉ាងហោដែរកម្លាំងរបស់គាត់គឺស្ថិតនៅក្នុងកម្រិតទី9កំពុលនៃប្រកាយ5ក្នុងស្ថានភាពដ៏ងៀសជ្រួតបែបនេះបាននោះទេក្នុងនាមគាត់ជាអ្នកដេមូពីត្រកូលតែមួយលេងឈួនបានដឹងយ៉ាងច្បាស់អំពីកម្លាំងរបស់យ៉ាងហោ យ៉ាងហាវគឺមានជំនាញកម្លាំងធៀបដល់មានអធិពលជាច្រើនគាត់ថែមទាំងប ਾਸ ទ័តជំនាញទៅលើតរ៉ារំជួយដៃនៃជំនាញតរ៉ាព្រះទៀតផងជាមួយនឹងភាពខ្លាំងនេះគាត់នឹងពិបាករោដៃគូដើម្បីប្រគល់ប្រជ័យជាមួយគាត់នៅក្នុងកម្រិតដូចគ្នាណាទោះជាយ៉ាងណាក៏ដោយបើមើលពីស្ថានភាពនៃការប្រយុទ្ធមុននេះយ៉ាងហាវគឺត្រូវបានបង្ក្រាបទាំងស្រុងដោយសៀវយានរហូតដល់គាត់មានគុណវិបត្តិ ច្បាស់ណាស់កម្លាំងប្រយុទ្ធរបស់សៀវយៀនគឺបានលើសពីកម្រិតរបស់គាត់ទៅទៀតមេបញ្ជាការទី5បានដកដង្ហើមស្រាស្រាលនៅពេលដែលគាត់បាននិយាយថាហេវាពិតជាមានហេតផលដែលគាត់បានទាក់ទាញភ្នែករបស់អ្នកនាងទួយមេនកម្លាំងរបស់គាត់ទំនង់ជាដោយទៅនឹងបងធំទឹកមឹករបស់លេងឈួនគឺកាន់តែអាប់អួរនៅពេលដែលគាត់បានលឺពាក្យទាំងនេះ យ៉ាងហាវដែលត្រូវបានកប់នៅក្នុងដំណេកថ្មនៃអាគៀនោះក៏បានព្យាយាមក្រោកឈរឡើងសំលៀកបំពាក់របស់គាត់ភាកច្រើនត្រូវបានរហែកបើក្រឡេកមើលមួយផ្លេតគាត់គឺមានសម្បល់ខ្មៅឈាមស្រស់បានបន្តហូរចេញពីทรวงទ្ររបស់គាត់ខណៈពេលដែលគាត់បានក្អកសក់របស់យ៉ាងហាវនៅលើក្បាលរបស់គាត់គឺបានខាត់ខ្សាយចេញពីគ្នារូបរាងរបស់គាត់នៅពេលនេះគឺដូចជាបិសាចដែលឈួតអញ្ចឹង នៃក្រុមឈាមឈៀមដល់ប្រិយផ្សាយមួយគូបានសំឡឹកទៅមើលសៀវយានគាត់ត្រូវបានចាញ់ទាំងស្រុងនៅក្នុងកំឡុងពេលនៃការប្រកួតនេះមិនថាគាត់ព្យាយាមគិតយ៉ាងណានោះទេគាត់មិនអាចយល់បានថាគាត់ត្រូវបានចាញ់ក្រុមដៃរបស់សៀវយានយ៉ាងវេទនាបែបនេះឡើយហើយជាពិសេសចាប់តាំងពីកំឡុងរបស់គាត់បានឈានទៅដល់កម្រិតទី9កម្ពុលនៀបកាយ5និងមានជំនាញកំឡុងធាតផ្នែកគពោះជាច្រើន អើយអាមនុស្សដែលតិចឆានយើងមិនព្រមទទួលយកការចាញ់នេះទេកំភឹងនឹងភាពអាម៉ាស់បាក់បិទលង់នៅក្នុងចិត្តរបស់គាត់គាត់គឺត្រូវបានចាញ់យ៉ាងវេទនានៅទីសាធារណៈប្រសិនបើបើပြាកទាំងនេះត្រូវបានផ្សព្វផ្សាយស្រឡប់ទៅកាន់អាណាចក្រគូវិញគ្មាននរណាម្នាក់អាចប្រាប់បានថាតើគាត់នឹងរងទុក្ខប៉ុណ្ណានោះទេភ្លាមៗនោះយ៉ាងហោចក៏បានបញ្ចេញសំឡេងគ្រហឹមខណៈពេលដែលជើងរបស់គាត់បានចុះទៅលើដី ដោយស៊ូទ្រាំនឹងការជិះចាំយ៉ាងខ្លាំងដេតត្រូវបានបញ្ជូនពីផ្ទះប្រៀនការរបស់គាត់គាត់បានប្រែខ្លាចទៅជាផ្លេកបេនតូហើយបានបាញ់សម្ដៅទៅលើសៀវយៀនម្ដងទៀតនៅលើឆាមនុស្សមួយចំនួនបានងើងឆ្ងល់នៅពេលដែលពួកគេបានឃើញយ៉ាងហោដេហាក់ដូចជាបាត់បង់សមរម្យក្នុងការវេញយេកភ្លាមៗហើយបុរសម្នាក់នេះហាក់ដូចជាគ្មានគុណធម៌អ្វីសោះភ្នែករបស់សៀវយៀនប្រងើយកន្តើយនៅពេលដែលគាត់បានមើលទៅកាន់យ៉ាងហោ ដែលកំពុងតែសំដៅមកគាត់ជើងរបស់គាត់ស្រាប់តែបោះចំភិនទៅមុខហើយរាងកាយរបស់គាត់ប្រៀបដូចជាក្ដោចបានលេចឡើងនៅពីមុខយ៉ាងហាវដែលរបស់សៀវយិនបាញ់យោហើយរស់លុកនៃកំឡុងខ ճ ោដល់ខ្លាំងខ្លាមួយបានបោកបោកមកពីកន្លែងណាមួយក៏មិនដឹងហើយបានវាលុកទៅលើទ្រូងរបស់យ៉ាងហាវក្នុងលក្ខណៈដូចជារន្ទះប៉ាំងបន្ទាប់ពីទទួលរងនៅការជឿចាប់យ៉ាងធន់ធ្ងោមួយទៀតយ៉ាងហាវ គាត់បានក្អួតឈាមចេញពីមាត់របស់គាត់ម្ដងទៀតរាងកាយរបស់គាត់គឺបានហោះត្រឡប់ទៅក្រោយហើយបានបំពេចតក់ហើយនឹងកោអី២៣ទៅជាធូលីដីមនុស្សម្នាក់បានស្ عاي តិចតិចពីកន្លែងណាមួយនៅក្នុងអាគារនៅពេលដែលយ៉ាងហោត្រូវបានវីប្រហាដោយបាទដៃរបស់សៀវយានយ៉ាងហោនេះគឺពិតជាល្ងង់មែនកន្លែងនោះគឺជាតំបន់មួយដែលដាច់ឆ្ងាយពីគេ វាគឺស្ងប់ស្ងាត់ជាងបើប្រៀបធៀបទៅនឹងកន្លែងផ្សេងទៀតមានមនុស្សបួននាក់អង្គុយនៅក្បែរតុដែលមានបុរស៣និងស្ត្រីម្នាក់ស្នាមភ្លើងឆេះត្រូវបានបញ្ឆេះនៅលើថ្ងាររបស់បុគ្គលទាំងបួននាក់នេះបើក្រឡេកមើលមួយផ្លេតវាបានលេខចែងដូចជាអណ្តាភ្លើងពិតៗដែលធ្វើឲ្យមនុស្សម្នាក់មានអារម្មណ៍ថាក្តៅក្រហាយសឹមឡើងពីមុនត្រូវបានបញ្ចែងចែងពីមុតបុរសម្នាក់ដែលមានរូបរាងស្លូតបូតក្នុងចំណោមអ្នកទាំងបួននាក់ បរោះអ្វីកាន់ដាម៉ាណេដែលមានចិញ្ចើមក្រើមនៅជំភៀងខាងមុខបានបញ្ចេញគំនិតរបស់គាត់ចំពោះបញ្ហានេះថាទោះបីជាសៀវយៀនគ្រាន់តែជាអសេរ័យជនកំរិតទី9កាយ5ក៏ដោយប៉ុន្តែកម្លាំងធេររបស់គាត់គឺខុសពីធម្មជាតិដែលមនុស្សធម្មតាអាចប្រៀបធៀបជាមួយបានចាប់តាំងពីគាត់បានគ្រប់គ្រងទៅលើអណ្ដាតភ្លើងឋានសួគ៌វាគឺជារឿងធម្មតានោះទេសម្រាប់យ៉ាងហោចអ្នកត្រូវបានចាញ់ក្រមដៃរបស់គាត់ បុរោះដែលនៅក្រោយគេនោះគឺពាក្យអពុះសោហើយរូបរាងរបស់គាត់គឺស្អាតណាស់ជ្រោងមោះរបស់គាត់បានបង្ហាញនូវស្នាមញញឹមបានតែចនៅពេលដែលគាត់បាននិយាយថាគាត់នៅតែមានកម្លាំងប្រលឹងដល់ខាងពូកែនៅក្នុងការយល់ឃើញខាងវិញ្ញាណរបស់គាត់ជំនាញនៃភាពរហ័សរហួនដែលដូចជាខ្មោចគឺគ្មានប្រយោជន៍តើតែសោះដែលយ៉ាងហោចបានបញ្ជាក់មុននេះភ្នែករបស់បុរោះម្នាក់នេះបានសំឡឹងទៅមើលស្ត្រីដែលនៅក្បែរគាត់ បន្ទាប់ពីសម្ដេចរបស់គាត់បានមកលើកឡើងស្ត្រីម្នាក់នេះគឺមានសម្ពាធបំពាក់ពួរក្រហមហើយស្បៃមុខបានបាំងនៅពីមុខរបស់នាងប៉ុន្តែតាមការបញ្ហាញតាមរយៈស្បៃមុខរបស់នាងនាងនៅតែមានភាពទៀងទែងខ្លាំងនាងមិនបានឆ្លើយតបទៅនឹងការសន្ទនារបស់វិញ្ញាណអ្នកទាំងបីឡើយវិហេដូចជាអ្វីៗទាំងអស់ពិបាកនឹងជំរុញចំណាប់អារម្មណ៍របស់នាងបោះរស្លាក់ពីអសោះនោះបានគ្រោះវិកបាលដោយអចេតនា ហើយបាននិយាយនៅពេលដែលឃើញនាងធ្វើបែបនេះហួជីតានាងមិនបានចាក់ទុកថាពួកយើងគឺគ្មានរួងរៀងនៅទីនេះទេមែនទេ?ស្ត្រីដែលស្្លេកពាក្យពោះក្រហមនោះបានងើបមុខឡើងបន្តិចបន្ទាប់ពីបានលឺពាក្យរបស់គាត់នាងបានក្រឡេកទៅមើលសៀវយានដែលនៅលើឆាកសំលេងរបស់នាងគឺត្រចៀកនិងគូអត់តាទៀងខ្ញុំចាប់អារម្មណ៍និងអ anda ភ្លើងឋានសុររបស់គាត់បរិសុទ្ធទាំងបីនាក់ដែលមានសំលៀកបំពាក់ពោះស ក៏បានក្រវិក្បားដោយមិនដឹងខ្លួននៅពេលដែលបានលឺអ្វីដែលនាងបាននិយាយពួកគេចិត្តនឹងនិយាយនៅពេលដែរស្ត្រីដែលមានសមលៀកបំពេកពូក្រហមនោះស្រាប់តែនិយាយភ្លាមភ្លាមថាថ្ងៃនេះពិតជារស់រវើកណាស់មើលទៅដូចជាសមាជិកនៃត្រកូលគូមិនសូវស្វាគមន៍សៀវយានទេឈាមបានគ្រប់ដងដល់នៅលើភ្នែករបស់យ៉ាងហាវនៅពេលដែរគាត់សំលឹងទៅមើលសៀវយានយ៉ាងសាហាវដងហើមរបស់គាត់គឺដូចជាគោ វាជាយូយាមកឲ្យមុនពេដាគាត់ស្រាប់តែបានស្ររុកទៅមុខម្ដងទៀតក្នុងលក្ខណៈដូចជាឈួតឈួតយ៉ាងណាក៏ដោយសំលេងដល់ត្រចៀកមួយស្រាប់តែបានមកលើឡើងពីក្នុងខាងស្រាយ៉ាងហាវរាងកាយរបស់យ៉ាងហាវស្រាប់តែញ័រភ្លាមភ្លាមនៅពេលដែលគាត់បានលឺសំឡេងស្រែកនេះគាត់បានដងខ្លួនឡើងវិញហើយរាងកាយរបស់គាត់ស្រាប់តែឈូនទៅនឹងកន្លែងខណៈពេលដែលគាត់បានក្តាប់ដៃយ៉ាងណែន ឯងនេះពិតជាធ្វើឲ្យត្រកល់គូរងការអាម៉ាស់មែនមនុស្សម្នាក់នេះបាន ਲੈ ចែងជាម្ដងម្ដងនៅជំពោះមុខយ៉ាងហាវបន្ទော်ពីគាត់បាននៅស្ងៀមសំលេងដោះត្រចៀកបានធ្វើឲ្យមានការភ័យខ្លាចបានបញ្ជានៅក្នុងភ្នេរបស់យ៉ាងហាវយ៉ាងហាវនិងលេងឈួនមានការភ្ញាក់ផ្អើលនៅពេលដែលពួកគេបានឃើញមនុស្សម្នាក់នេះភៀបរិរីបានការឡើងភ្លាមៗនៅក្នុងភ្នេរបស់ពួកគេរៀងការរបស់ពួកគេក៏បានប្រញាប់ទៅមុខ ហើយ3 = 2ខ្លួននៅក្បែរមនុស្សម្នាក់នេះមុនពេលដែលពួកគេបាននិយាយដោយគោរពថាបងប្រុសទី2បងរស់ម្នាក់នោះបានក៏លេ៎ទៅមើលពួកគេទាំងពីរនេះហើយស្រេចដល់ត្រចៀកបានមកលើឡើងមុនពេលដែរភ្នែករបស់គាត់ស្បតិបានក៏លេ៎មើលទៅឆ្ងាយគាត់បានសម្លឹងទៅមើលរុករាំងស្គមស្គាំងដែលនៅលើឆាហើយបានសួរដោយសម្លេងខ្លាំងខ្លាំងថាសៀវយានតើលោកពេញចិត្តក្នុងការសាកល្បងជាមួយនឹងអ្នកផ្សេងទៀតដែរទេ សៀវជិនបានសម្លឹងទៅមើលបរិបអដែលនៅពីមុខមនុស្សទាំងពីរនាក់នេះមនុស្សម្នាក់នេះបានពៀកអើពៀកដេកពណ៌ប្រាក់ហើយពន្លឺពណ៌ប្រាក់បានភ្លឺពីពេញរាងកាយរបស់គាត់ខណៈពេលដែលកម្មរាកស្មីនៃពន្លឺដ៏អស្ចារ្យបានផ្សាយពេញចេញមនុស្សមួយចំនួនកំពុងតែសម្លឹងមើលទៅកានគាត់ពីចំហៀងអូខេអ្នកទាំងអស់គ្នាស្័យរឿងរបស់យើងអេដមីនសូមបញ្ចប់ត្រឹមហ្នឹងហើយចាំជួបគ្នានៅភាគបន្ទាប់ទៀតបាយបាយ